Đi ô. Đi chắc. Nam là đam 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 mà cái xíu tiền. Ăn tất cả cả. Mình phải prap được mấy lực cái năng hay đặt mà xíu. ច្រាបចាំមុនទុំយកទុំយកអត់ឈាមទេមានណាអូនអត់ឈឺចាំដៃណាទៀតអត់ឈឺដៃណាទៀតអឺមើលបងលីអូយំហ៎នេះមើលបងលីអូយំហ៎ទុំយកទៅទុំយកចុងយ៉ាយំយ៉ាងអាចទេហ៎ត្រូវលីណាទៀតអត់បងអូនញ៉ាំទឹកហើយនៅមិនញ៉ាំទឹកទៀតទេអូនញ៉ាំទឹកទៀតអត់ញ៉ាំទឹកទៀតអើគុំញុំមិនបានថតយុំយុំពេកជាប់នៅក្នុងកាមេរ៉ាអត់ឈឺប៉ុណ្ណឹងសោះគុំជ័យឯងញុំឯងមុនមកបាត់ឈឺដៃលឹងយូរទៀមអត់ឯងពេលមកលីអូរត់អូលីអូរត់អូនទៅចាំលីអូចាប់លីអូគុំចាប់លីអូយកសាឡាតទៅតាទៀតអត់ប្រមម្ដងរៀនគេបោកមួយថ្ងៃអត់អត់ដោះយកដាក់ក្នុងម៉ាស៊ីនឲ្យពួងងកអាអាហើយគេបោកមកព្រឹកគេអត់ដាក់ក្នុងម៉ាស៊ីនមួយគេឥឡូវគេហើយនៅមកទឹកទៀនអូទៅណោះបាទកៅខ្ញុំវាងាយស្រួលទៅយកវាមកកុំយកអន្តយលីអូមកកុនលីអូមកនេះវិញលីអូមកនេះវិញចាប់តិចតិចកូនចាប់អូវាឈឺដៃលើកមកកុនលើកមកលើកវាមកនេះមកកុនយល់អើអូនដៃវានេះចាប់បាត់30ពីយ៉ាងទៅដាក់ទីពី3ពឹសមកអើបងបយួរកើតនំថងមកពីមុខដូចអាដាក់ក៏ទៅកាហ្វេយកមកឲ្យវាឆុងឲ្យចាំឲ្យកូនគាត់ដាក់កែវខាន់យកមកឲ្យលោយហ្នឹងលោយតន្រៈទៅឯណឹងបុកអីគេបាទលោកអានេះអូបុកអាហ្នឹងអាហ្នឹងទឹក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 អំបិលគេបុកញ៉ាំស្វាយសម្ិចចូលភ្នែកផ្លាច់ហ្នឹងបានទៀតលោអត់ចាក់ចោលស្អប់អាធ្វើអីឲ្យអត់លៀងទុកហ្នឹងក្នុងក្លៀបហ្នឹងយះយះយះគេលៀងទុកដាក់កាប់ហ่าឯងឡើងលើភ្លើងគេកាក់ទៅអីយកមកវៃជូនឡើងលើភ្លើងរាល់ឡាយដេកទៀតហ្នឹងរាល់ឡាយគេងទៀតហ្នឹងបាទអឺបងទៀតណាបាទតើដាក់វាខូចយ៉ាងណាបងខូចហើយពីដុំសោះមិញមិនមកមិញទៅយកឲ្យពួកនឹងពេលល្ងាចដល់យកទៅហើយខ្ញុំកំរងថាមកខាងពងពងត្រីរីងនេះអូចុះគេទៅចាប់ត្រីអត់មានយកត្រីមកស៊ីអីខ្លះតើបងដុំណាទៅមកបាទទៅមកខ្ញុំកំរោវិញកំរោមកហូបត្រីឆ្លងឆ្លងយ៉ាងណាមានពីសេអូដល់អ្នកបុកគ្រឿងលុតផោក្រាបផោអស់ហើយខ្ទឹមម៉ត់ត្បិចអាចទីទុយលីអូបាទបានបានណាចាំដាក់ទាំងអស់កូនទៅចេញមកនៅលើភ្លើងបានបាននេះបាទបាទបាននេះបាទបងអានីបង
anh ơi.